ឥឡូវនេះយើងមកមើលសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលថាអ៊ីស្រាអែលទាមទារឲ្យគ្រប់កិច្ចព្រមព្រៀងជាស្ថាពរជាមួយអ៊ីរ៉ង់ត្រូវមានចែងអំពីអ៊ីរ៉ង់ទទួលស្គាល់ដោយច្បាស់លាស់នឹងមិនស្រពិចស្រពិលអំពីវត្តមានរបស់អ៊ីស្រាអែលនេះគឺជាសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមិន នេតាន់យ៉ាហ៊ូក្រោយពីបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រាក់ៗពាក់ព័ន្ធនឹងបញ្ហាសន្តិសុខជាតិរួញ ភាពត្រដររស់របស់ពលរដ្ឋអ៊ីស្រាអែលប្រឈមមុខនឹងការគំរាមកំហែងនុយក្លេអ៊ែរអ៊ីរ៉ង់មិនអាចធ្វើប្រហែសបានឡើយនេះគឺជាប្រសាសន៍បន្ថែមរបស់លោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលដែលតែងតែយកជើងរាទឹកក្នុងសំណុំរឿងនុយក្លេអ៊ែរអ៊ីរ៉ង់រហូតមកដោយបានធ្វើការបរិហារអាជីវកម្មម្ដងទៀតថាលើកិច្ចព្រមព្រៀងគោលរវាងក្រុមប្រទេសមហាអំណាចនិងអ៊ីរ៉ង់ លោកនេតាន់យ៉ាហ៊ូមានគំនិតដកជាប់ជានិច្ចថាអ៊ីរ៉ង់នឹងរក្សាទុកហេដ្ឋារចនាសម្ព័ន្ធនុយក្លេអ៊ែរមួយភាគធំដែលអាចផលិតគ្រាប់បែកបរិមាណណូបាននៅថ្ងៃណាមួយនិងជឿជាក់ថាការលើកទណ្ឌកម្មចេញពីអ៊ីរ៉ង់របស់សហគមន៍អន្តរជាតិគឺជាការបើកផ្លូវឲ្យមានការផ្ដល់ហិរញ្ញវត្ថុកាន់តែច្រើនដល់ពួកភេរវៈនិយមនៅតំបន់ដើមបូព៌ា អ៊ីស្រាអែលរបស់លោកនេតាន់យ៉ាហ៊ូថែមទាំងបានចេញមុខប្រឆាំងនឹងរដ្ឋាភិបាលអាមេរិកជាសម្ព័ន្ធមិត្តយូរអង្វែងផងនៅក្នុងសំណុំរឿងនុយក្លេអ៊ីរ៉ង់នេះមន្ត្រីអ៊ីស្រាអែលខ្លះព្រមមានចង់ប្រកាសសង្គ្រាមជាមួយនឹងអ៊ីរ៉ង់ផងប្រសិនបើមានកិច្ចព្រមព្រៀងត្រូវរកឃើញក៏ប៉ុន្តែជាមួយនឹងការប្រសូតចេញនៃកិច្ចព្រមព្រៀងគោលនៅថ្ងៃព្រហស្បតិ៍មិញលោកនេតាន់យ៉ាហ៊ូត្រូវតែបង្ខំចិត្